ជាតិបណ្ឌិតសភាកម្ពុជាចង់ឃើញមានការប្រែក្លាយតំបន់ព្រំដែនពីទីស្មោះសានទៅជាទីប្រជុំជន ខណៈដែលកម្ដៅព្រំដែនជាប់ប្រទេសវៀតណាមបានកើនឡើងកាលពីព្រឹកថ្ងៃទី22ខែកក្កដានេះនៅឯរាជបណ្ឌិតសភាកម្ពុជាបានធ្វើសន្និសីទកសែតមួយដោយលើកឡើងពីបញ្ហាព្រំដែនដោយបានបង្ហាញពីទឡ័យកលនានាដើម្បីឈានទៅបន្សាបបញ្ហាព្រំដែនដ៏តានតឹងមួយនេះ ក្នុងនោះក៏មានចំណុចមួយដែលរាជបណ្ឌិតសភាកម្ពុជាចង់ឃើញគឺមានការប្រែក្លាយតំបន់ព្រំដែនពីទីស្មោះសានទៅជាទីប្រជុំជន ទីស្មោះសាននៅតាមតំបន់ព្រំដែនដែលរាជបណ្ឌិតសភាកម្ពុជាយល់ឃើញថាវានឹងផ្ដល់ភាពងាយស្រួលដល់ប្រទេសជិតខាងក្នុងការទន្ទ្រានឈ្លានពានបូរណភាពទឹកដីរបស់កម្ពុជា លោកបណ្ឌិតសុកទូចដែលជាសមាជិកមួយរូបក្នុងចំណោមសមាជិកពីរាជបណ្ឌិតសភាកម្ពុជាទាំង8រូបដែលមានតួនាទីនៅក្នុងការស្រាវជ្រាវបញ្ហាព្រំដែនខ្មែរជាមួយនឹងប្រទេសជិតខាងបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាជាដំបូងនេះក្រុមការងាររបស់លោកបានផ្ដើមសិក្សាពីបញ្ហាព្រំដែនកម្ពុជាជាមួយប្រទេសវៀតណាមសិនដោយផ្អែកទៅលើមូលដ្ឋានបទដ្ឋានគតិយុត្ត សន្ធិសញ្ញាកិច្ចព្រមព្រៀងផែនទីពាក់ព័ន្ធនិងឯកសារនានាជាមួយគ្នាអំឡុងការធ្វើស្រាវជ្រាវគណៈកម្មការព្រំដែនដែលបង្កើតឡើងដោយរាជបណ្ឌិតសភាកម្ពុជានេះក៏បានស្នើសុំផ្ដល់អនុសាសន៍មួយចំនួនផងដែរចំពោះរាជរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធក្នុងនោះមានដូចជា 1. គួរប្រែក្លាយតំបន់ព្រំដែនមួយចំនួនដែលជាទីស្មោះសានទៅជាព្រំដែនទីប្រជុំជនប្រកបដោយសន្តិភាព សហប្រតិបត្តិការនិងការអភិវឌ្ឍដោយកសាងនូវហេដ្ឋារចនាសម្ព័ន្ធរូបវន្តមានដូចជាសាលារៀនវត្តអារាមមន្ទីរពេទ្យនិងទីផ្សារហើយគណៈបកនយោបាយនីមួយៗគួរបើកទីស្នាក់ការសាខាបកនៅតាមព្រំដែនហើយប្រជាពលរដ្ឋរស់នៅតាមព្រំដែនគួរត្រូវបានលើកទឹកចិត្តនិងផ្តល់អាទិភាពពីរដ្ឋ ទី2ស្នើឲ្យភាគីគ្រប់និន្នាការនយោបាយរក្សាឯកភាពជាតិជានិច្ចក្នុងកិច្ចចរចានិងដោះស្រាយបញ្ហាព្រំដែនជាមួយប្រទេសជិតខាងសូមកុំឲ្យយកហេតុផលនយោបាយមកលុកលំជាមួយនឹងបញ្ហាព្រំដែនដែលជាអយុជីវិតរបស់ប្រទេសជាតិទី3ក្រោយការបោះបង្គោលខណ្ឌសីមាព្រំដែនកម្ពុជាជាមួយនឹងប្រទេសវៀតណាមរួចរាល់រាជរដ្ឋាភិបាលក៏បីយកលទ្ធផលនៃការបោះបង្គោលខណ្ឌ សីមានោះទៅសុំការយល់ព្រមពីស្ថាប័ននីតិបញ្ញត្តិទី4ប្រសិនបើមានការរាំងស្ទះដល់ការប្រើប្រាស់ផែនទីដែលមិនឆ្លើយតបទៅនឹងរដ្ឋធម្មនុញ្ញក៏បីធ្វើវិសាស្ថនកម្មមេត្រា2នៃរដ្ឋធម្មនុញ្ញឆ្នាំ1963ដើម្បីបើកផ្លូវឲ្យកម្ពុជាអាចប្រើប្រាស់ផែនទីផ្សេងទៀតដែលផ្ដល់អត្ថប្រយោជន៍ប្រសើរជាងក្នុងការចរចានិងដោះស្រាយបញ្ហាព្រំដែន ទី5ការដោះស្រាយបញ្ហាជាមួយនឹងប្រទេសជិតខាងត្រូវផ្អែកលើគោលការណ៍សន្តិសហវិជ្ជមានច្បាប់ជាតិនិងអន្តរជាតិជាមូលដ្ឋានក្នុងឋានៈជាអ្នកជិតខាងល្អនិងទី6រាល់ការអភិវឌ្ឍតាមព្រំដែនត្រូវតែផ្ដល់ព័ត៌មានឲ្យគ្នាទៅវិញទៅមក